ចិនជំទាស់នឹងសហរដ្ឋអាមេរិកបន្ទាប់ពីព្រឹទ្ធសភាសហរដ្ឋអាមេរិកអនុម័តសំណើច្បាប់អំពីតៃវ៉ាន់ស្វាគមន៍ប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព្រឹត្តិការណ៍ជាតិនិងព្រឹត្តិការណ៍អន្តរជាតិដែលផ្សាយចេញពី Channel YouTube ICAKA ក៏ដូចជា Facebook Page សក្តា Flash News ជាទីគោរពនិងជាទីរាប់អានថ្ងៃនេះខ្ញុំបាទសូមដកស្រង់នៅអត្ថបទព័ត៌មានថ្មីមួយទៀតមកចែកជូនប្រិយមិត្តស្ដាប់កំសាន្តបើសិនជាប្រិយមិត្តពេញចិត្តនៅអត្ថបទនេះក៏សូមជួយចុចជាវឬក៏ចុច Subscribe Channel YouTubeនឹងចុចតាមដានឬ follow Facebook page ម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តក្នុងការផលិតវីដេអូថ្មីៗឬក៏ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតរដ្ឋធានីប៉េកាំងប្រទេសចិនបានបញ្ជាក់នៅថ្ងៃប្រហោះថាខ្លួនបានធ្វើការជំទាស់តាមផ្លូវទូតប្រឆាំងនឹងសហរដ្ឋអាមេរិកបន្ទាប់ពីព្រឹទ្ធសភាសហរដ្ឋអាមេរិកបានអនុម័តសំណើច្បាប់មួយដែលនឹងជំរុញឲ្យមានការគ្រប់គ្រងផ្នែកយោធារបស់សហរដ្ឋអាមេរិកចំពោះកោះតៃវ៉ាន់នេះបញ្ជាក់តាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters អ្នកស្រីម៉ៅនីងអ្នកនាំពាក្យក្រសួងការបរទេសចិនបាននិយាយនៅក្នុងសន្និសីទកាសែតជាប្រចាំមួយថាប្រសិនបើសំណើច្បាប់នេះនឹងបន្តក្លាយជាច្បាប់វានឹងប៉ះពាល់ដល់ទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនអ្នកស្រីម៉ៅនីងក៏បានបញ្ជាក់ផងដែរថាការអនុម័តរបស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកលើសំណើច្បាប់ថ្មីនេះគឺជាការបញ្ជូនសញ្ញាខុសឆ្គងធ្ងន់ធ្ងរទៅកាន់កងកម្លាំងដាច់ខ្លួននានាដែលចង់ទាមទារឯករាជ្យឱ្យកោះតៃវ៉ាន់អ្នកស្រីបានថ្លែងដូចនេះថាប្រទេសចិនប្រឆាំងយ៉ាងម៉ឺងម៉ាត់ចំពោះរឿងនេះនិងបានធ្វើការជំទាស់តាមផ្លូវទូតប្រឆាំងនឹងភាគីសហរដ្ឋអាមេរិកថានៅលើលោកនេះមានប្រទេសចិនតែមួយប៉ុណ្ណោះហើយតៃវ៉ាន់គឺជាផ្នែកដែលមិនអាចកាត់ផ្ដាច់បាននៃដែនដីរបស់ប្រទេសចិននឹងថាប្រទេសចិននឹងជំរុញទៅមុខដោយមិនងាករេឲ្យមានការបង្រួបបង្រួមឡើងវិញទាំងស្រុងនៃប្រទេសចិនទាំងមូលកាលពីថ្ងៃពុធគណៈកម្មាធិការទំនាក់ទំនងការបរទេសនៃព្រឹទ្ធសភាសហរដ្ឋអាមេរិកបានអនុម័តច្បាប់គោលនយោបាយតៃវ៉ាន់ឆ្នាំ2022ក្នុងសម្លេង17ទល់នឹង5បើទោះបីជាមានក្តីបារម្ភអំពីសំណើច្បាប់នេះនៅក្នុងរដ្ឋបាលរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden និងមានការខឹងសម្បារពីរដ្ឋាភិបាលចិនអំពីសំណើច្បាប់នេះក៏ដោយសំណើច្បាប់នេះបានធ្វើឡើងក្នុងពេលជាង1ខែបន្ទាប់ពីប្រទេសចិនបានធ្វើសមយុទ្ធយោធាទ្រង់ទ្រាយធំមិនធ្លាប់មានពីមុនមកនៅជុំវិញកោះតៃវ៉ាន់ដើម្បីឆ្លើយតបនឹងទស្សនកិច្ចរបស់ប្រធានរដ្ឋសភាអាមេរិកអ្នកស្រី Nancy Pelosi ទៅកាន់ទីនោះចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះទាក់ទងនឹងអត្ថបទព័ត៌មាននេះផងដែរសូមបងប្អូនប្រិយមិត្តជួយបញ្ចេញមតិយោបល់ម្នាក់មួយផងខ្ញុំបាទក៏សូមអភ័យទោសចំពោះកំហុសឆ្គងដោយប្រការណាមួយសូមអរគុណ